រៀនបកប្រែអត្ថបទណា a passion for success ណាបាទ a passion for success ណាចិត្តដែលចង់ណាចង់ជោគជ័យខ្លាំងមែនតើអញ្ចឹង passion ហ្នឹងចិត្តដែលចង់ធ្វើអ្វីមួយចិត្តដែលស្រឡាញ់អ្វីមួយណាគឺ really deep ណា really deep very strong អញ្ចឹងពាក្យ passion ហ្នឹងវាមានន័យ very strong ណាស្រឡាញ់អ្វីមួយគឺស្រឡាញ់ខ្លាំងចង់បានអីមួយគឺចង់ខ្លាំងណា a passion អញ្ចឹង a passion for success ណាចិត្តដែលចង់ជោគជ័យខ្លាំងមែនតើ Nicola ណា Nicola Benedetti គឺជា world famous violinist គឺជាអ្នកលេងវីយូឡុងដ៏ល្បីខ្លាំងណាដ៏ល្បីខ្លាំងទូទាំងពិភពលោក She was the BBC Young Musician នាងបានក្លាយទៅជាណាឬក៏បានជាប់ជាតន្ត្រីករវ័យក្មេងប្រចាំឆ្នាំ2004ណាប្រចាំកម្មវិធី BBC នៅពេលដែលនាងមានអាយុ16ឆ្នាំគេមានកម្មវិធីមួយគឺកម្មវិធីឈ្មោះថា BBC Young Musician of the Year ណាកម្មវិធីតន្ត្រីករប្រចាំឆ្នាំណានៅក្នុងកម្មវិធី BBC ហ្នឹងនៅឆ្នាំ2004 She lives នាងរស់នៅក្នុងតំបន់មួយឈ្មោះថា Chiswick នៅភាគខាងលិចនៃទីក្រុងឡុងនៅជិតបងស្រីរបស់នាងឈ្មោះថា Stephanie ដែល Stephanie ហ្នឹងក៏ជាអ្នកលេងវីយូឡុងផងដែរឪពុករបស់ពួកគេឈ្មោះថា Gio Benedetti គឺជាអ្នកជំនួញហើយគាត់រស់នៅជាមួយនឹងប្រពន្ធគាត់នៅ Frances ប្រពន្ធគាត់ឈ្មោះថា Francesca ណាអញ្ចឹងគាត់រស់នៅជាមួយប្រពន្ធគាត់ដែលប្រពន្ធគាត់ហ្នឹងឈ្មោះថា Francesca នៅក្នុងប្រទេស Scotland អញ្ចឹងចំណងជើងគេ Nicola Benedetti a passion for music ណាអញ្ចឹងឈ្មោះគាត់ Nicola Benedetti a passion for music ណាដួងចិត្តដែលស្រឡាញ់តន្ត្រីខ្លាំងអញ្ចឹង a passion ហ្នឹងចិត្តដែលស្រឡាញ់អ្វីមួយខ្លាំងណា passion When I was young ណាពេលដែលខ្ញុំនៅក្មេងmusic wasn't very important in our house ណាតន្ត្រីមិនសូវជាសំខាន់ទេនៅក្នុងផ្ទះរបស់យើង Then បន្ទាប់មក when I was 4ពេលដែលខ្ញុំមានអាយុ4ឆ្នាំ I started playing the violin ខ្ញុំចាប់ផ្ដើមលេងវីយូឡុង In my first lesson នៅក្នុងមេរៀនទី1 I was so happy ខ្ញុំសប្បាយចិត្តខ្លាំងណាស់ I couldn't stop crying ណាខ្ញុំមិនអាចឈប់យំបានទេណាមានថាក្នុងមេរៀនដំបូងនៃគាត់រៀនលេង violin ណារៀនលេង violon ហ្នឹងគាត់សប្បាយចិត្តខ្លាំងណាស់រហូតដល់គាត់យំណាមិនអាចឈប់យំបានទេ My dad Gio ណាឪពុកខ្ញុំឈ្មោះថា Gio was always busy ណាគាត់តែងតែរវល់ He was very hardworking ណាគាត់គឺជាមនុស្សដែលធ្វើការច្រើនឬក៏ខិតខំប្រឹងប្រែងធ្វើការណា hardworking នឹងខិតខំប្រឹងប្រែងធ្វើការ His parents were poor ណាឪពុកម្ដាយគាត់ជាអ្នកក្រណាអត់មានសូវមានលុយទេ were poor so he wanted ដូច្នេះ he wanted គាត់ចង់ឲ្យខ្ញុំហើយនឹងបងស្រីរបស់ខ្ញុំនឹងនៅរបស់អ្វីគ្រប់យ៉ាង I like hard working too ខ្ញុំក៏ចូលចិត្តការដែលខំប្រឹងប្រែងធ្វើការផងដែរ and I know what I want ហើយខ្ញុំក៏ដឹងថាខ្ញុំចង់បានអ្វីណា I know what I want ខ្ញុំដឹងថាខ្ញុំចង់បានអីបើសិនបើមានគេនិយាយមកខ្ញុំថាអ្នកមិនអាចធ្វើការនឹងបានទេខ្ញុំគិតណា I think ខ្ញុំគិតសិន Oh yes I can Oh yeah ណា Oh yes I can ហ្នឹងចាខ្ញុំអាចធ្វើវាបានមានន័យថាបើសិនបើមានអ្នកដទៃនិយាយមកកាន់គាត់ថាអ្នកមិនអាចធ្វើរឿងនឹងបានទេប៉ុន្តែសម្រាប់គាត់ខ្ញុំគិតថាអត់ទេខ្ញុំអាចធ្វើរឿងនឹងបានអញ្ចឹងគឺគាត់នៅពេលដែលគេបងនិយាយបងអាប់គាត់អីចឹងឬក៏និយាយបែប negative មកកាន់គាត់ប៉ុន្តែគាត់គិតផ្ទុយពីគេនិយាយណាគាត់គិតថាគាត់អាចធ្វើបានអញ្ចឹងបើគេថាគាត់ធ្វើមិនបានគាត់ថាគាត់អាចធ្វើបាន That's very like my dad ហើយការដែលធ្វើបែបនោះគឺដូចជាឪពុកខ្ញុំណាចឹងឪពុកគាត់ក៏មានចរិតបែបហ្នឹងដែរ But my dad's a businessman ប៉ុន្តែឪពុករបស់ខ្ញុំគឺជាអ្នកជំនួញណាអ្នករកស៊ី and I am an artist ហើយខ្ញុំគឺជាអ្នកសិល្បៈ Money is very important to him លុយគឺសំខាន់ខ្លាំងណាស់សម្រាប់គាត់ណាឪពុកគាត់ហ្នឹង But for me ប៉ុន្តែសម្រាប់ខ្ញុំ success isn't the same as earning a lot of money ណាជោគជ័យ
គឺវាមិនដូចគ្នាទៅនឹងការដែលរកលុយបានច្រើននោះទេអញ្ចឹងគាត់រៀងខុសពីឪពុកគាត់បន្តិច He likes the music I play គាត់ចូលចិត្តតន្ត្រីដែលខ្ញុំលេង but he doesn't like classical music very much ប៉ុន្តែគាត់មិនសូវចូលចិត្តណា classical តន្ត្រីបែបបុរាណខ្លាំងណាស់ណានោះទេណាគាត់អត់សូវចូលចិត្តតន្ត្រីបែបបុរាណនោះទេ I teach him about music ខ្ញុំបង្រៀនគាត់អំពីតន្ត្រី and he tells me about business ហើយគាត់វិញណាប្រាប់ខ្ញុំអំពីការរកស៊ី My sister and I are very close បងស្រីខ្ញុំហើយនឹងខ្ញុំគឺស្និទ្ធស្នាលគ្នាខ្លាំងណាស់ We sometimes play together ណាពេលខ្លះយើងលេងវីយូឡុងជាមួយគ្នាប៉ុន្តែមិនមែនជាលក្ខណៈអាជីពនោះទេ But at family occasion like weddings and at Christmas ប៉ុន្តែនៅក្នុងឱកាសលក្ខណៈបែបជាគ្រួសារដូចជានៅក្នុងកម្មវិធីមង្គលការឬក៏នៅថ្ងៃបុណ្យ Christmas ណា and ហើយនឹងថ្ងៃបុណ្យ Christmas I live for my work ខ្ញុំរស់នៅសម្រាប់ការងារខ្ញុំ I never want to stop ខ្ញុំមិនដែលថាចង់ឈប់នោះទេ Music is my life តន្ត្រីគឺជាជីវិតរបស់ខ្ញុំ A passion for business ណាបំណងចិត្តដែលស្រឡាញ់ណាមុខជំនួញខ្លាំងណាជាង a passion នឹងចិត្តដែលស្រឡាញ់អ្វីមួយខ្លាំង a passion for business ណាដួងចិត្តដែលស្រឡាញ់ការរកស៊ីណា business ការរកស៊ី Okay I was born in a small village ណាខ្ញុំបានកើតនៅក្នុងភូមិតូចមួយ near Lucca ណាឈ្មោះថា Lucca ណាភូមិតូចមួយចិត្តក្នុងតំបន់មួយឈ្មោះថា Lucca នៅក្នុងប្រទេសអ៊ីតាលី We were poor but happy ណាពួកយើងក្រប៉ុន្តែសប្បាយ When I was 10 នៅពេលដែលខ្ញុំអាយុ10ឆ្នាំខ្ញុំបានបដូរទីលំនៅទៅនៅប្រទេស Scotland ទៅរស់នៅជាមួយនឹងពូរបស់ខ្ញុំហើយវាជាការលំបាកខ្លាំងណាស់ When I was 16 នៅពេលដែលខ្ញុំអាយុ16ឆ្នាំមានរថយន្តមួយដែលស្អាតខ្លាំងណាស់ជារថយន្តប្រភេទ Mark Jaguar in the shop នៅក្នុងហាងដែលគេលក់ but I couldn't afford it ប៉ុន្តែខ្ញុំអត់មានលុយទិញឡាននោះទេ It was too expensive វាថ្លៃពេក too expensive វាថ្លៃពេកដូច្នេះខ្ញុំចាប់ផ្ដើមបើកដំណើរការរកស៊ីមួយណាដើម្បីរកលុយគឺមុខរបរហ្នឹងគឺមុខរបរហាងបោកស្ងួត a dry cleaning business បើកហាងបោកខោអាវបោកស្ងួត So soon there were 15 shops ហើយឆាប់ក្រោយមកណាមិនយូរប្រហែលទេ soon ហ្នឹងណាឆាប់ក្រោយមកឬក៏មិនយូរប្រហែលទេគឺហាងហ្នឹងវារីកចម្រើនណាកើនឡើងដល់ទៅ15ហាងណា15ហាងបោកគុតហ្នឹងby the time ណាដល់ពេលខ្ញុំមានអាយុ19ឆ្នាំខ្ញុំអាចមានលុយទិញឡាន Jaguar នឹងបាន That was a very good day ហើយពេលនោះគឺជាថ្ងៃដ៏ល្អ Nicola was always dependent ណា Nicola គឺជា Nicola was always dependent ចឹង Nicola គឺតែងតែឯករាជ្យណាមនុស្សដែលឯករាជ្យ Like me ដូចខ្ញុំអញ្ចឹង She could play the violin នាងអាចលេងវីយូឡុងបាននៅពេលដែលនាងមានអាយុ4ឆ្នាំ Now she play concert all over the world ឥឡូវនេះនាងលេងណាតាម concert ជុំវិញពិភពលោក I'm so proud of her ខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ចំពោះនាងហាត់លេងវីយូឡុងហ្នឹងរយៈពេល7ម៉ោងក្នុងមួយថ្ងៃប្រទេស Scotland ពិតជាមានមោទនភាពណាស់សម្រាប់នាង Everybody knows her now ណាគ្រប់គ្នាស្គាល់នាងទាំងអស់ឥឡូវហ្នឹងណាគ្រប់គ្នាគឺស្គាល់នាងខ្ញុំមិនអាចលេងឧបករណ៍តន្ត្រីបាននោះទេណាអត់អាចលេងតន្ត្រីអីបាននោះទេ I like country and western music ខ្ញុំចូលចិត្តតន្ត្រីបែប country ណាបែប country ហើយនិងបែប western ណាបែបអឺរ៉ុបប៉ុន្តែខ្ញុំអត់ចូលចិត្តប្រភេទតន្ត្រី classical ទេ Nicola គាត់ដឹងថានាងត្រូវការអ្វីណាចង់បានអី Nicola knows what he wants ចឹង Nicola ដឹងថាខ្លួនឯងនឹងចង់បានអី She has a passion to succeed ចឹងនាងក៏មាន passion
នាងក៏មានបំណងចិត្តនៅក្នុងការដែរចង់ជោគជ័យខ្លាំងដែរណា passion ហ្នឹងបំណងចិត្តចង់បានអ្វីមួយចង់ធ្វើអ្វីមួយខ្លាំងដូចជារូបខ្ញុំដែរ and she works very hard to get it ហើយនាងខិតខំធ្វើការខ្លាំងណាស់ដើម្បីទទួលបានវាណាទទួលបានជោគជ័យនឹងឯង when she plays the violin នៅពេលដែលនាងលេង violon នាងលេងដោយបញ្ចូលអារម្មណ៍ណាដាក់អារម្មណ៍អន្លង់អន្លោចជាមួយនឹងតន្ត្រីនោះឯង That's the Italian in her នោះហើយគឺជាអត្តសញ្ញាណនៃជនជាតិអ៊ីតាលីនៅក្នុងនាងមានថាការដែលគាត់លេង violin ណាបញ្ចូលអារម្មណ៍អីចឹងទៅណាហើយដែលគាត់បានជោគជ័យនឹងណាវាបង្ហាញអំពីអត្តសញ្ញាណជាជនជាតិអ៊ីតាលីរបស់នាង When I see her play នៅពេលដែលខ្ញុំឃើញណាពេលដែលខ្ញុំមើលនាងលេង violon ហ្នឹងខ្ញុំតែងតែស្រក់ទឹកភ្នែកហើយខ្ញុំមិនអាចទប់ទឹកភ្នែកបានទេណាហើយខ្ញុំគឺដាក់អារម្មណ៍អន្លង់អន្លោចខ្លាំងណាស់ណា I am very sentimental ណា sentimental ហ្នឹងប្រែថាមនោសញ្ចេតនាណាចឹងដាក់អារម្មណ៍នៅពេលដែលគាត់ស្ដាប់ចម្រៀងណានៅពេលដែលគាត់ស្ដាប់កូនគាត់លេង violon ហ្នឹងគាត់ណាមានអារម្មណ៍អន្លង់អន្លោចទៅតាមហ្នឹង